សួស្តីអ្នកគ្នាខ្ញុំគឺនេះ and long time no see you guys នៅលើ YouTube។ ខ្ញុំមិនដឹងថាបើកខ្ញុំពិតជាខានផុសវីដេអូយូរនៅលើ YouTube មែនតើដូចអ្នកគ្នាដឹងចឹងខ្ញុំចាប់ផ្ដើមធ្វើវីដេអូនៅលើ TikTok 2ទៅ3ខែយ៉ា1ទៅ2 3ខែហ្នឹងឯងហើយខ្ញុំមានអារម្មណ៍ថាខ្ញុំហត់នឹងការធ្វើទីនេះនៅខែ6ខែ birthday របស់ខ្ញុំខ្ញុំក៏ឲ្យខ្លួនឯងសម្រាប់មួយខែពេញតែម្ដងនៅលើ YouTube ខ្ញុំអត់ផុសអីទាំងអស់នៅលើ TikTok គឺខ្ញុំផុសបានមួយចំនួនហើយ content ចុងក្រោយដែលខ្ញុំបានផុសគឺ It's okay to not okay តែខ្ញុំធ្វើគឺដើម្បីលើកទឹកចិត្តទៅកាន់មិត្តភក្តិរបស់ខ្ញុំម្នាក់ដែលគាត់ជួបបញ្ហាទៅលើមិត្តភាពយ៉ាស្ដែងទៅខ្ញុំគិតថាខ្ញុំគឺជាមនុស្សម្នាក់ដែលផ្ដោតទៅលើខ្លួនឯងច្រើនមែនតើក៏មិនមែនថាខ្ញុំអត់មានបញ្ហាមិត្តភាពទេកាលមុនខ្ញុំមានបញ្ហាមិត្តភាពចាខ្ញុំពិតជាមានបញ្ហាមិត្តភាពប៉ុន្តែមិត្តភាពរបស់ខ្ញុំមិនមែនជា okay ខឹងគ្នាឬមួយក៏ fake friend អីទេបញ្ហារបស់ខ្ញុំគឺខ្ញុំរកមិត្តភាពដែលហៅថា best friend ហ្នឹងគឺអត់ឃើញនៅពេលដែលខ្ញុំមើលបណ្ដាញសង្គមនៅពេលដែលខ្ញុំឃើញគេដែលគេមាន best friend ណាដែលគេអូគេទិញ couple គេមានខ្សែដៃ couple ឲ្យគ្នាគេនឹងចំណាយពេលជាមួយគ្នាគេអាចនិយាយរឿងក្នុងចិត្តប្រាប់គ្នាគេអាចជួយគ្នាទៅវិញទៅមកមានអារម្មណ៍ថាសប្បាយហើយខ្ញុំចង់បានបែបហ្នឹងដែរខ្ញុំចង់បាន best friend មួយនឹងគេដែរឡងពេលហ្នឹងខ្ញុំក៏ធ្វើការស្វែងរកហើយខ្ញុំស្វែងរកមែននៅក្នុងមួយសាលាចាស់ហ្នឹងណាខ្ញុំស្គាល់មនុស្សទាំងអស់ហ្មងខ្ញុំរាប់គេទាំងអស់ហ្មងសាហាវគាត់ប៉ុន្តែខ្ញុំអត់មានថា best friend ទេហើយពេលខ្លះគេនិយាយដើមខ្ញុំគេនិយាយចាក់ពីក្រោយខ្ញុំដូចគ្នាខ្ញុំមានថាខ្ញុំហត់ and ពេលហ្នឹងមកក៏ខ្ញុំបដូរសាលាមកនៅពេញខ្ញុំក៏ឲ្យអត្ថភាពទៅលើមិត្តភាពដូចគ្នាប៉ុន្តែខ្ញុំអត់ផ្ដោតទៅលើរកពាក្យថា best friend ទេខ្ញុំអត់រក best friend ទេប៉ុន្តែខ្ញុំព្យាយាមបង្កើត skill មួយឲ្យខ្លួនឯងគឺ skill នៅក្នុងការធ្វើទំនាក់ទំនងខ្ញុំគិតថាមកពីខ្ញុំរក best friend អត់កើតគឺមកពីខ្ញុំអត់ចេះធ្វើទំនាក់ទំនងបង្កើតមិត្តភាពអញ្ចឹងមកដល់សាលាថ្មីខ្ញុំព្យាយាមមកឆ្លោះគ្នាមួយគេខ្ញុំមកព្យាយាមមានរឿងមួយគេខ្ញុំមកហើយក៏អត់ចង់រក best friend អីដែរខ្ញុំទុកឲ្យពេលវេលាជាអ្នកកំណត់ថាយើងជា best friend មែនអត់ហើយខ្ញុំមើលមនុស្សហ៎តែមនុស្សហ្នឹងតែខ្ញុំគួរតែដាក់បញ្ចូលនៅក្នុងជីវិតរបស់ខ្ញុំអត់ខ្ញុំមកដឹងថាតើផ្នត់កំណត់ហ្នឹងបានមកពីណាហើយសំបីតែខ្ញុំនៅពេលហ្នឹងក៏ខ្ញុំអត់ដឹងថាខ្លួនឯងកំពុងតែធ្វើនៅក្នុងគោលការណ៍ហ្នឹងដែរនេះគ្រាន់តែខ្ញុំធ្វើតាមអារម្មណ៍ទេអ្វីមួយដែលខ្ញុំផ្ដោតគឺមាន skill បង្កើត skill នៅក្នុងការធ្វើទំនាក់ទំនងអញ្ចឹងពេលហ្នឹងខ្ញុំរាប់គេទៅ okay ខ្ញុំមើលមនុស្សខ្ញុំព្យាយាមសង្កេតមើលព្រោះពេលហ្នឹងខ្ញុំចូលចិត្តបែបចិត្តវិទ្យាហ្នឹងថាមនុស្សវាបែបណាចរិតបែបណាតើគេមានអារម្មណ៍បែបណាខ្ញុំព្យាយាមមើលដោយសារជាក់ស្ដែងកាលខ្ញុំនៅសាលាចាស់ហ្នឹងខ្ញុំអត់យល់ពីគោលបំណងរបស់គេនៅពេលដែលគេធ្វើអីមួយនេះរបៀបថាមានបញ្ហានៅក្នុងការធ្វើទំនាក់ទំនងមានបញ្ហានៅក្នុងការដឹងថាតើគេនឹងចង់បានន័យថាម៉េចយើងអត់មើលដឹងហ្មងថាអ្នកឯងចង់បានន័យថាម៉េចបើអ្នកឯងនិយាយត្រង់មកខ្ញុំសួរយល់អញ្ចឹងខ្ញុំគិតថាខ្ញុំចង់បង្កើត skill នៅលើអាហ្នឹងគឺខ្ញុំព្យាយាមអានសៀវភៅចិត្តវិទ្យាខ្ញុំព្យាយាមមើលអនុវត្តនៅក្នុងជាក់ស្ដែងគឺច្រើនតែម្ដងរហូតយូរយូរទៅខ្ញុំក៏អត់សូវវាថាយូរយូរទៅយើងត្រូវផ្លាស់ប្ដូរអញ្ចឹងពេលហ្នឹងខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរទំនោរទៅលើការអនុវត្តខ្លួនឯងដោយសារតែនៅពេលខ្ញុំផ្លាស់មកបំពេញខ្ញុំទទួលនៅបញ្ហាជាច្រើនខ្ញុំរៀននៅបញ្ហាជាច្រើនខ្ញុំនៅម្នាក់ឯងដល់ពេលខ្ញុំឈឺថាវាមិនម៉េចខ្ញុំយល់ពីភាពលំបាកពេលហ្នឹងឯងដែលខ្ញុំចាប់ផ្ដើម focus ទៅលើខ្លួនឯងច្រើនជាងការបាត់បង់នៅមនុស្សមួយចំនួនចាយ៉ាមានអារម្មណ៍ថាហត់ប៉ុន្តែខ្ញុំសង្កេតឃើញថាភាកច្រើនណាអាបញ្ហាទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងខួរក្បាលយើងជាអ្នកគិតតែខ្លួនឯងយើងជាអ្នកបង្កាត់តែបញ្ហានឹងខ្លួនឯងការពិតវាអាចនឹងមិនដល់ថ្នាក់ហ្នឹងឯងប៉ុន្តែខួរក្បាលរបស់យើងហ្នឹងគឺគិតទំនោរទៅលើអវិជ្ជមានហ្នឹងដែលធ្វើឲ្យយើងមានអារម្មណ៍ថាស្មុគ stress overthinking តែខ្លួនឯងណា។ អានេះជាអ្វីមួយដែលខ្ញុំសង្កេតឃើញអញ្ចឹងភាគច្រើនខ្ញុំព្យាយាមសម្រាប់អារម្មណ៍ហើយព្យាយាមធ្វើ reflection ថាតើខ្លួនឯងដល់ណាហើយ and then រហូតមកដល់ពេលមួយដែលខ្ញុំចាប់ផ្ដើមស្ងប់ទៅលើអាហ្នឹងហើយខ្ញុំសង្កេតឃើញថាបញ្ហាដែលយូរវ័យកំពុងជួបគឺមិត្តភាពហ្នឹងឯងតើបើសិនជាអ្នកគ្នាមានបញ្ហាហ្នឹងតើអ្នកគ្នាគឺធ្វើម៉េចខ្ញុំចង់សួរអ្នកគ្នាតើអ្វីជាអត្ថភាពរបស់អ្នកគ្នាសម្រាប់ខ្ញុំជាក់ស្ដែងមិត្តភាពមិនមែនជាអត្ថភាពទី1របស់ខ្ញុំឡើយខ្ញុំជាមនុស្សម្នាក់ដែលឲ្យតម្លៃទៅលើតំណែងតំណងចា okay ខ្ញុំមានជីវិតមួយដែលល្អក៏ដោយសារតែខ្ញុំមានតំណែងតំណងជាមួយនឹងអ្នកដទៃដែរប៉ុន្តែមិនមែនមានន័យថាវាមិនមែនជាអត្ថភាពទី1ឡើយដោយសារព្រោះតំណែងតំណងមួយដែលជាអត្ថភាពទី1គឺជាតំណែងតំណងជាមួយនឹងខ្លួនឯងហើយអ្វីមួយដែលខ្ញុំបានរៀនគឺ learn to love yourself, learn to be yourself, learn to know yourself, be happy with yourself. It is ប៉ុន្តែរៀនគឺពិបាកមែនតើខ្ញុំចំណាយពេលប្រហែលជា4ឆ្នាំនៅក្នុងការរៀនស្រឡាញ់ខ្លួនឯងហើយសូម្បីតែពេលខ្លះនៅពេលដែលយើងចេះស្រឡាញ់ហើយយើងគិតថាខ្លួនឯងនឹងចេះហើយដល់ពេលមួយយើងទប់អារម្មណ៍ខ្លួនឯងយើងទប់ទាញខ្លួនឯងដោយសារគេទាញទៅយើងសឹងតែទាញខ្លួនឯងមកវិញឲ្យស្រឡាញ់ខ្លួនឯងនឹងអត់បានហ្នឹងចឹងខ្ញុំគិតថាទី1 let's stop and ask yourself ខ្លួនឯងដល់ណាហើយអ្វីដែលខ្លួនឯងចង់បានហើយអ្វីដែលជាអត្ថភាពរបស់ខ្លួនឯងសួរខ្លួនឯងថងហ្នឹងសិន and then why បើសិនជាយើងអត់ពេញចិត្តនឹងជីវិតមួយហ្នឹងទេហេតុអីបានជាយើងមិនព្រមផ្លាស់ប្ដូរតើមិត្តភាពពិតជាសំខាន់បើជាមួយនឹងអ្នកអស់ហើយមែនអត់តើមិត្តភាពហ្នឹងនឹងនៅមួយជីវិតជាមួយនឹងអ្នកគ្នាមែនអត់បើសិនជាអ្នកគ្នាមានមិត្តភាពល្អតើវាទៅជាណាហើយចុះបើសិនជាអ្នកគ្នាអត់មានតែអ្នកគ្នានឹងទៅជាយ៉ាងណា the same នៅតែទៅដែរអ្នកគ្នានៅតែជាអ្នកគ្នាអ្នកគ្នានៅតែអាចរស់បានបើសិនជាអ្នកគ្នាអត់មានមិត្តភាពអ្នកគ្នាត្រូវតែបំពេញនៅក្តីស្រឡាញ់ជាមួយខ្លួនឯងទើបអ្នកគ្នាមានក្តីស្រឡាញ់ជាមួយនឹងអ្នកដទៃហើយចំពោះមិត្តភាពខ្ញុំទុកឲ្យពេលវេលាជាអ្នកកំណត់ថាតែយើងអាចជាមិត្តភាពជាមួយនឹងគ្នាមែនអត់ប៉ុន្តែនៅក្នុងគណៈមួយព្យាយាមធ្វើឲ្យអស់ពីសមត្ថភាព okay មានពេលយើងអាចស្ដាប់គាត់ទៅមានពេលយើងអាចចំណាយពេលខ្លះជាមួយនឹងគាត់ទៅព្រោះมันប្រកាសថាពេលក្រោយយើងនឹងចំណាយពេលជាមួយនឹងគាត់ទៀតដែរ okay it is ប៉ុន្តែដូចខ្ញុំនិយាយចឹង let's stop and ask yourself ថាខ្លួនឯងចង់បានអីខ្លួនឯងចង់បានអីហើយឥឡូវណាខ្លួនឯងកំពុងជួបរឿងអីឥឡូវហ្នឹងណាឥឡូវហ្នឹងអ្នកគ្នាមានអារម្មណ៍ម៉េចអ្នកគ្នាដែលកំពុងមើលវីដេអូហ្នឹងតើអ្នកគ្នាមានអារម្មណ៍ម៉េច Yeah, ask yourself and answer it. You can, you know what, you can do whatever you want, you can get whatever you want. ខ្ញុំជឿជាក់ថាថ្ងៃណាមួយអ្នកគ្នានឹងអាចរៀនចេះស្រឡាញ់ខ្លួនឯងដែរទុកឲ្យពេលវេលាជាអ្នកកំណត់ពេលហ្នឹងយើងអាចនឹងអត់តន់យល់ពេលហ្នឹងយើងអាចជាមិនមានអារម្មណ៍ប៉ុន្តែថ្ងៃណាមួយកលៈទេសៈមួយនឹងបរិញ្ញាដល់គ្នាចេះទុកឲ្យពេលវេលាជាអ្នកកំណត់ខ្ញុំគិតថានេះគឺជាអ្វីដែលខ្ញុំចង់និយាយ So it's okay to not okay. So បើសិនជាអ្នកគ្នាអត់ទាន់បានទៅមើល it's okay to not okay នៅក្នុង TikTok របស់ខ្ញុំទេ okay ខ្ញុំចំណាយពេលចុងក្រោយនេះអានដល់អ្នកគ្នាស្ដាប់ប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំឈឺកខ្ញុំថតឥឡូវហ្នឹងគឺនៅពេលយប់ហើយខ្ញុំអត់ទាន់ងូតទឹកអីទេ Let myself to មួយមួយសិនចង់សម្រាប់ដែរ It's okay to not okay. បើឲ្យនិយាយពីជីវិតយើងសឹងតែរកពាក្យអ្វីមកបកស្រាយមិនគ្រប់។ គ្រួសារមិត្តភ័ក្តិការងារការសិក្សាហិរញ្ញវត្ថុគ្រប់យ៉ាងគ្រប់យ៉ាងយ៉ាងម៉េចហើយតែដែលសួរតែថាខ្លួនឯងនឹងយ៉ាងម៉េចហើយខ្លួនឯងដើរដល់ណាហើយខ្លួនឯងពេញចិត្តនឹងជីវិតរបស់ខ្លួនឯងអត់បើសិនជាហត់ហើយក៏សម្រាកសិនទៅសម្រាកមិនមែនមានន័យថាចាញ់ឯណាបើកិនមិនចេញគឺអាចមកពីយើងមិនបញ្ឈប់ការគិតហ្នឹងហើយពេលខ្លះយើងរៀនគប្បីឆ្លុះបញ្ចាំងពីជីវិតរបស់ខ្លួនឯងថាខ្លួនឯងនឹងដល់ណាហើយបើមិនពេញចិត្តនឹងជីវិតនឹងទេហេតុអីបានជាមិនព្រមផ្លាស់ប្ដូរគ្មានអ្វីល្អគ្រប់10ឡើយហើយភាពគ្មានអ្វីល្អឥតខ្ចោះនោះហើយដែលធ្វើឲ្យជីវិតរបស់យើងនឹងប្លែកវាមិនមានអ្វីដែលត្រូវឬខុសឡើយនៅពេលដែលយើងផ្ដាំសំណួរថាតើវាជាកំហុសរបស់យើងមែនទេហេតុអ្វី Why គ្មានប្រយោជន៍ឡើយហេតុអីព្រោះខុសឬត្រូវវាអាស្រ័យលើផ្នត់គំនិតនិងការសម្រេចចិត្តរបស់មនុស្សម្នាក់រៀងខ្លួនទុកឲ្យពេលវេលាជាអ្នកពន្យល់និងដោះស្រាយវាចុះកុំបង្រៀនឲ្យគេចេះឯកាប្រយ័ត្នគេលែងត្រូវការយើងនេះគឺជាពាក្យមួយរបស់លោកពូសុកច័ន្ទផលដែលគាត់ជាអ្នកនិពន្ធម្នាក់ហើយសៀវភៅថ្មីដែលគាត់គ្រោងនឹងចេញមានចំណងជើងថា It's Okay to Not Okay ដែលខ្ញុំរីករាយនឹងរំភើបនៅក្នុងការចងរងចាំស្នាដៃថ្មីនឹងមែនតើជាមួយគ្នាដោយការរងចាំជាមួយនឹងពាក្យមួយចំនួនដែលខ្ញុំចង់និយាយហើយចង់ផ្ញើទៅកាន់មិត្តភក្តិរបស់ខ្ញុំម្នាក់ម្យ៉ាងការផ្ដល់ដំបូន្មានទៅកាន់មនុស្សម្នាក់ឬមួយក៏ចែករំលែកអ្វីមួយវាគឺជាការនិយាយទៅកាន់ខ្លួនឯងកាលពីមុនទៅវិញនេះដោយការរងចាំខ្ញុំក៏បានរៀបពាក្យមួយចំនួនដោយយោងទៅតាមពាក្យថា It's okay to not okay ដើម្បីនិយាយឲ្យដល់គេស្ដាប់ប៉ុន្មានតែថាពេលខ្លះយើងនឹងជួបរឿងខកចិត្តមួយចំនួនហើយអ្វីមួយដែលអាចព្យាបាលបានគឺការដោះលែងយើងមិនចាំបាច់ត្រូវរកហេតុផលថាខុសឬត្រូវឡើយជីវិតនេះតម្រូវឲ្យយើងជួបរឿងជាច្រើនហេតុនេះវាជាការសម្រេចចិត្តរបស់យើងទេតើថាយើងគួរត្រូវទៅកន្លែងណាឬត្រូវរងឥទ្ធិពលនៃរឿងអ្វីយើងទេតើដែលជាអ្នកសម្រេចចិត្តហេតុនេះដោះលែងទៅ It's okay បើហត់ហើយក៏សម្រាកសិនចុះ It's okay to not okay.